អ្នកឯងជេគណៈបកប្រឆាំងវិញហាបើយើងមកនេះយើងចូលគណៈបកប្រជាជនយើងមិនត្រូវគ្រប់គ្រងហើយចូលបើគណៈបកប្រជាជនខុសខុសក៏ដោយគឺយើងត្រូវតែគ្រប់គ្រងពួកយើងចូលខាងហ្នឹងហើយហើយចូលហេតុអ្វីបានជាអ្នកឯងវាយគណៈបកសំស៊ីអង្ការពីមុនមិនខ្លួនឯងមិនវាយហាអង្ការពីមុនយើងនៅក្នុងហ្នឹងវាយមិនកើតវាទាល់តែមកខាងហ្នឹងបានយើងត្រូវទៅវាយតែប្រឆាំងគ្នាយើងត្រូវទៅវាយចូលបើគេមិនខុសមិនខុសក៏ត្រូវទៅវាយបងប្អូនប្រជាជនណាមើលអញ្ចឹងបានពោះខ្ញុំណាគេសួរថាម៉េចទេបើសិនណាជាយើងបាន4 10កៅអីយើងចូលក្នុងរដ្ឋសភាតើយើងនៅខាងប្រឆាំងឬយើងនៅខាងគ្រប់គ្រងរដ្ឋាភិបាលខ្ញុំថាអូយពួកនេះប្រឡប់រៀសមែនតើហ្មងអាងធរៀមមិនយល់នេះសួរអញ្ចឹងបងប្អូនមើលបើយើងបាន4 10កៅអីទៅក្នុងរដ្ឋសភាតើយើងនៅខាងប្រឆាំងឬយើងនៅខាងគ្រប់គ្រងខ្ញុំថាងប់ហ្មងមិនទាន់ដឹងតើរដ្ឋាភិបាលគេនិយាយអីផងឯងនៅខាងប្រឆាំងរួចស្រេចហ្មងចាំតើនៅខាងប្រឆាំងឬក៏នៅខាងគ្រប់គ្រងមិនដឹងជាតើពេលហ្នឹងរដ្ឋាភិបាលគេមកគេនិយាយពីគោលនយោបាយរបស់គេគេប្រាប់យើងអញ្ចឹងអញ្ចេះពេលណាអូម៉ាតាគេធ្វើមិនកើតសភាហៅមកសួរមិនទាន់ដឹងតើគេឆ្លោយយ៉ាងម៉េចផងសួរឯងរួចស្រេចថាឯងនៅខាងប្រឆាំងឬឯងនៅខាងគ្រប់គ្រងមកសួរអីអញ្ចឹងបងប្អូនវាទាល់តែគេថា2 + 2 5អាហ្នឹងបានយើងប្រឆាំងហើយចុះបើគេថា2 + 2 4ហើយយើងប្រឆាំងមិនបានធម្មតាពេលណាយើងហៅសួរដេញដោលរដ្ឋាភិបាលគេមកឆ្លោយបើសិនណាជាយើងតាំងខ្លួនថាយើងជាអ្នកប្រឆាំងទោះបីជារដ្ឋាភិបាលគេឆ្លោយត្រូវយ៉ាងម៉េចក៏ដោយយើងប្រឆាំងពួកយើងនៅខាងប្រឆាំងអានេះដោយសារប្រជាប្រដ្ឋខ្មែរល្ងងដូច្នេះគេឆ្លៀតឱកាសដែលហៅថាប្រឆាំងហ៎បងប្អូនគឺប្រឆាំងជាមួយនឹងអំពើអាក្រក់ហើយតួនាទីតាមដានរដ្ឋាភិបាលហ្នឹងមិនមែនជាតួនាទីរបស់គណៈប្រឆាំងទេណាជាតួនាទីរបស់សមាជិករដ្ឋសភាទូទៅហ្មងប៉ិនគណៈប្រឆាំងព្យាយាមប្រាប់អញ្ចឹងគណៈប្រឆាំងមានតួនាទីរិះគន់រដ្ឋាភិបាលងាប់តួនាទីរិះគន់រដ្ឋាភិបាលជាតួនាទីរបស់សមាជិកសភាទូទៅនៅស្រុកគេដែលសមាជិកសភាបោះដោយប្រជាប្រដ្ឋរួចទម្លាក់វិញដល់ប្រជាប្រដ្ឋណាសមាជិកសភាខាងគណៈបកឆ្នះឆ្នោតណាតាមដានរដ្ឋាភិបាលខ្លាំងជាងសមាជិកសភានៃគណៈបកប្រឆាំងទៀតពួកអីពួកវាត្រូវទទួលខុសត្រូវចំពោះមុខរាជពួករដ្ឋាភិបាលហ្នឹងវាអ្នកបកកើតវាតាមដានខ្លាំងជាងអីផងអូស្មានតែគណៈបកប្រឆាំងហ្នឹងមានសម្លេងគ្រប់គ្រងគ្រប់គ្រាន់ទម្លាក់រដ្ឋាភិបាលមិនមានសម្លេងគ្រប់គ្រងគ្រប់គ្រាន់ទម្លាក់រដ្ឋាភិបាលចុះហេតុអ្វីនៅស្រុកគេដូចថៃអីបន្តិចបន្តិចតម្លាក់រដ្ឋាភិបាលបន្តិចបន្តិចតម្លាក់រដ្ឋាភិបាលពីណាតម្លាក់មិនគណៈបកខ្លួនឯងតម្លាក់បើគណៈបកខ្លួនឯងមិនតម្លាក់អាណាតម្លាក់បានពួកសម្លេងវាអត់គ្រប់គ្រាន់ហើយដល់ពេលគណៈបកសំនឹងស៊ីបញ្យលបងប្អូនគេថាតួនាទីតាមដានរដ្ឋាភិបាលជាតួនាទីរបស់គណៈបកប្រឆាំងអ៊ូប្រឡប់រៀសសុតសាតតួនាទីតាមដានរដ្ឋាភិបាលជាតួនាទីរបស់សមាជិករដ្ឋសភាទូទៅបងប្អូនណាអត្តន័យបែបហ្នឹងដែរបងប្អូនទៅជាវិញអស់មកសួរខ្ញុំណាប្រជាប្រដ្ឋសួរបើបាន4 10កៅអីទៅក្នុងរដ្ឋសភាអ្នកឯងនៅខាងប្រឆាំងឬនៅខាងគ្រប់គ្រងខ្ញុំមិនទាន់ដឹងថារដ្ឋាភិបាលគេនិយាយអីផងមកសួរខ្ញុំថាប្រឆាំងឬគ្រប់គ្រងចាំមើលគេនិយាយសិនបើគេនិយាយត្រូវយើងគ្រប់គ្រងបើគេនិយាយខុសយើងប្រឆាំងហើយសប្ដងថ្ងៃអត់អញ្ចឹងឯងបងប្អូនចាំមើលពួកយុវជនក៏ដោយពួកយុវជនគណៈបកមួយមួយណាគេឲ្យមកធ្វើ debate គ្នាគោលនយោបាយណាតិចគ្នាក្នុងទូទាស់ណាអាខាងប្រឆាំងគឺចាំតែប្រឆាំងហើយនិយាយត្រូវអញដឹងប្រឆាំងអាខាងគ្រប់គ្រងគឺអញដឹងតែគ្រប់គ្រងអញនិយាយនឹងនិយាយខុសអញគ្រប់គ្រងពួកអញមកពីខាងគ្រប់គ្រងអញត្រូវបានគេដឹកយកមកផ្ទះដៃអញ្ចឹងហើយដល់ពេលមកខាងទៀតទៅបីខាងយុវជនគណៈបកកាន់រដ្ឋាភិបាលហ្នឹងគាត់និយាយត្រូវក៏អាមកខាងទៀតវាត្រូវតែប្រឆាំងហើយយុវជនទៀតសត្វតនុបណ្ឌិតសត្វតបរិញ្ញាបត្រឲ្យចេញអាសកម្មភាពដែរហ្នឹងមកអញ្ចឹងបានប្រជាធិបតេយ្យហ្នឹងដំបងដៃទីមទៀមនៅលើផ្លូវហ្នឹងទីមទៀមប៉ុន្តែពេលយើងធ្វើដំណើរយូរយូរយូរទៅមនុស្សស្ទាត់ក្នុងការប្រើសិទ្ធិរបស់ខ្លួនណាយល់ណាយល់តែឥឡូវអត់ទាន់យល់វាថាវាគណៈបកប្រឆាំងវាចាំតែប្រឆាំងហ្មងគណៈបកប្រឆាំងហ្នឹងគ្រាន់តែគេមានគោលនយោបាយខុសពីគណៈបកកណ្ដាលរដ្ឋាភិបាលគេមានគោលនយោបាយផ្សេងគ្រាន់តែមានគោលនយោបាយផ្សេងពេលដែលគេចាញ់ឆ្នោតគេនៅកាន់គោលនយោបាយរបស់គេតរ៉ែ
ខ្ញុំខ្ញុំប្រាប់ហើយថាតម្លៃសាំងហ្នឹងបើចុះតាមហ្នឹងវាមិនចុះទេចុះតាមរបៀបខ្ញុំនេះបានវាចុះណែអាយើងកាន់គោលនយោបាយណាយើងពេលដែលចាញ់ឆ្នោតទួលនីតិរបស់គណៈបកប្រឆាំងនៅតែការពារអាទស្សនៈរបស់ខ្លួនក្នុងការដោះស្រាយបញ្ហាដដែលគេនិយាយអញ្ចឹងខ្ញុំថាបងប្អូនឃើញហ៎បងប្អូនបោះឆ្នោតឲ្យទៅនឹងណាខ្ញុំថាដោះស្រាយបញ្ហាកន្លែងនោះតាមរបៀបចង់អត់កើតទេទោះដោះស្រាយតាមរបៀបនេះគេបង្ហាញអំពីគោលនយោបាយរបស់គេដដែលព្រោះគេចាញ់ឆ្នោតដល់ពេលគណៈបកសំស៊ីមិននិយាយអញ្ចឹងថាការតាមដានទឹកទៀនរដ្ឋាភិបាលហ្នឹងជាទួលនីតិរបស់គណៈបកប្រឆាំងជាទួលនីតិទូទៅរបស់សមាជិករដ្ឋសភាសរុបមកវិញបងប្អូនណាព្រះសម្មាសម្ពុទ្ធលោកសំដែងថាម៉េចទេលោកថាមិនបាច់ទៅរកខ្សែកថាឯងមិនបាច់ទៅរកគេស្រោចទឹកឯងមង្គលសូត្រ38បងប្អូនមើលនៅក្នុងនោះការធ្វើការមិនច្របូកច្របល់គឺជាមង្គលដ៏ឧត្តមការធ្វើការមិនច្របូកច្របល់គឺជាមង្គលដ៏ឧត្តមការរស់នៅក្នុងប្រទេសមួយដ៏សមគួរគឺជាមង្គលដ៏ឧត្តមមិនបាច់ទៅរកគ្រូស្រោចទឹកឯងមិនបាច់ទៅរកខ្សែកថាទេការងារមិនច្របូកច្របល់ក៏ជាមង្គលដ៏ឧត្តមឯងមិនបាច់ទៅរកគ្រូស្រោចទឹកឯងពួកយើងសប្ងាយបងប្អូនបើជាប្រដ្ឋខ្មែរជាទូទៅច្បុកច្បល់ការងាររបស់គាត់ច្បុកច្បល់បងប្អូនណាយើងសប្ងាយយើងត្រូវពិចារណាអំពីសកម្មភាពរបស់យើងដើម្បីរកឲ្យឃើញថាយើងពិតជាបាននៅក្នុងដំណើរមួយដ៏ត្រឹមត្រូវណាឧទាហរណ៍ព្រះសម្មាសម្ពុទ្ធលោកសំដែងអំពីរបៀបនៃការដោះស្រាយបញ្ហាទី1លោកសំដែងពីទុក្ខទី2លោកសំដែងពីប្រភពនៃទុក្ខទី3លោកសំដែងអំពីនិរោធអសច្ចៈបើក្នុងការដោះស្រាយសាមញ្ញសុខគេនិយាយអំពីទស្សនៈក្នុងការដោះស្រាយបញ្ហានោះវាយ៉ាងម៉េចបន្ទាប់មកទៀតលោកសំដែងអំពីសកម្មភាពជាក់ស្ដែងដើម្បីដោះស្រាយបញ្ហានោះដើម្បីធ្វើឲ្យទស្សនៈក្នុងការដោះស្រាយបញ្ហានោះចេញជាផ្លែផ្កាឡើងយើងសប្ងាយយើងដាក់វេទិកាមកយើងរាប់បញ្ហាស្ទើរតែមិនបាច់រាប់ទេបងប្អូនបាច់រាប់ទេពួកអីគណៈបកសំស៊ីរាប់ច្រើនជាងគេអង្គការសង្គមស៊ីវិលឲ្យតែដាក់វេទិកាមួយមួយប្រជាប្រដ្ឋយំអញ្ចឹងបញ្ហាមិនបាច់រាប់ទេច្រើនណាស់រាប់ទៅអីបញ្ហាបងប្អូនបើយើងឃើញនឹងអស់គ្នាហើយយើងឃើញហើយយើងធ្លាក់ចូលមកដល់ទស្សនៈក្នុងការដោះស្រាយហើយយើងចែកការងារគ្នាធ្វើរួចហើយស្រាប់តែយើងត្រឡប់ទៅជជែកបញ្ហាវិញអានឹងគេហៅការងារច្បុកច្បល់វាអត់លឿនណា 80% យើងធ្វើការងារច្បុកច្បល់សប្ងៃបើស្អាតជាយើងធ្វើការងារអត់ច្បុកច្បល់លឿនណាបញ្ហាយើងឃើញទាំងអស់គ្នាក្នុងសង្គមខ្មែររាប់ទៅច្រើនណាស់នឹងយកទៅណាអស់ហេបញ្ហាធំធំឧទាហរណ៍ដូចយួននៅដីខ្មែរហូរចូលអត់ឈប់អត់ឈរការបណ្ដោះធនធានមនុស្សខ្មែរអត់អួយអន់កូនសិស្សខ្មែរមនសិការក៏គ្មានអបច្ច័យកទេនោះក៏វាអន់ធ្លាក់បោតក៏រំដែរវប្បធម៌បរទេសហូរចូលអត់ដឹងថាអាណាវប្បធម៌បរទេសអាណាវប្បធម៌ខ្មែរបើចង់ដូរម៉ូដសម្លៀកបំពាក់កូនខ្មែរដូរវាអត់បានទេទៅដូរឯកូរ៉េទៅដូរសិនណាទៅដូរកូរ៉េកូរ៉េដូរឯហ្នឹងដូរខោវាបងប្អូនមើលមើលងងថ្ងៃវាស្លៀកដើរ100ម៉ែត្រលើកប្រហែលចង់10ដងធ្លាក់កកូតចាញ់ច្បាយគូតប៉ុណ្ណាណៃមកបើចង់ដូរបងប្អូនទៅដូរកូរ៉េបើដូរវាដូរប្របានទៅដូរថាអូនអាចកុំទុកសក់អញ្ចឹងអញ្ចឹងអញ្ចឹងដូរអត់បានប៉ុន្តែកូរ៉េដូរវាដូរឥឡូវកូនរុក្ខជាតិតូចតូចគឺត្រូវធ្វើតាមខ្យល់ខ្យល់បាក់ពីជើងទៅត្បូងខ្យល់បាក់ពីត្បូងទៅជើងកូនរុក្ខជាតិតូចតូចអត់មានជាមនុស្សដែលចេះអតិពលទៅក្នុងសង្គមទេណាគឺជាមនុស្សរងអតិពលពីគេពលរដ្ឋប្រភេទហ្នឹងมันអាចកសាងខ្លួនឲ្យទៅជាប្រទេសថ្លៃថ្លាបានទេពលរដ្ឋដែលរងអតិពលពីគេទៅហើយបងប្អូនឃើញសបញ្ហាបញ្ហាច្រើនណាស់អយុត្តិធម៌សង្គមតុលាការអយុត្តិធម៌ប្រព័ន្ធរដ្ឋបាលរបស់យើងស្មុគស្មាញការងារហ្នឹងអត់មានប្រសិទ្ធភាពសុទ្ធសឹងជាបញ្ហាប្រភពនៃបញ្ហាយើងបានកំណត់ឲ្យថាថាមកពីអំណាចវាប្រមូលផ្ដុំលើដៃបុគ្គលតែមួយក្រុមតូចដល់ពេលចឹងការងារវាអត់ប្រសិទ្ធភាពអានឹងគឺជាប្រភពនៃបញ្ហាដល់ពេលទស្សនៈក្នុងការដោះស្រាយបញ្ហារបស់យើងយើងយល់ឃើញថាត្រូវប្របាយអំណាចត្រូវប្របាយអំណាចពាក្យថាប្របាយអំណាចមួយម៉ាត់ទៅបងប្អូនធំណាដូចបាត់ដំបងអញ្ចឹងបាត់ដំបងដឹងតាណាទេធំណាបើថាបាត់ដំបងសម្គាល់ដោយលោកតាដំបងកញ្ញុំអឺអានឹងស្រួលហ្មងណាត់គ្នាទៅកន្លែងនោះជួបគ្នាបានហ្មងកាត់ដ
បន្ថយអំណាចរដ្ឋបបែកអំណាចរដ្ឋអូថូម៉ាស់ថូម៉ាស់ដឹងមិនទេរូបរាងនៃការកាត់បន្ថយអំណាចរដ្ឋគឺយន្តការ8ណុចបើយន្តការ8ណុចបងប្អូនស្ដាប់មើលពណ៌ត្រូវហ្នឹងនយោបាយរដ្ឋមន្ត្រីត្រូវកំណត់អំណាចអីហ្នឹងណារៀងរៀបមក8ចំណុចហ្នឹងអូអាហ្នឹងគឺជារូបរាងដែលយើងមើលឃើញដោយបញ្ញារបស់យើងណាគឺជាវិធានការនៃការកាត់បន្ថយអំណាចរដ្ឋយើងព្រមទាំងអស់គ្នាបញ្ហាក៏យើងព្រមប្រភពនៃបញ្ហាក៏យើងព្រមទស្សនៈក្នុងការដោះស្រាយបញ្ហាក៏យើងព្រមចប់ទាំងអស់ហ្នឹងត្រូវបិទទំព័របញ្ហាឈប់ញ៉ៃប្រភពនៃបញ្ហាក៏ឈប់ញ៉ៃទស្សនៈក្នុងការដោះស្រាយបញ្ហាក៏ឈប់ញ៉ៃឥឡូវនិយាយពីមគ្គព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាស្អីទង្វើជាក់ស្ដែងដើម្បីឲ្យសកម្មភាពរបស់យើងចេញជារូបរាងឡើងទង្វើជាក់ស្ដែងបងប្អូនស្ដាប់បន្តថាទង្វើជាក់ស្ដែងហ្នឹងព្រះសម្មាសម្ពុទ្ធស្អីក៏អត់សូវបំាយដែរដល់មគ្គបំាយជា8ទេបងអាថាំងគឺកមគ្គមានអង្គ8អានេះល្អិតតិចពួកអីពួកអានេះសកម្មភាពជាក់ស្ដែងឧទាហរណ៍ថាបងប្អូននៅទាំងអត់ទឹកអត់ទឹកបងប្អូនថាទស្សនៈរបស់អញគឺត្រូវឲ្យមានដងទឹកមួយត្រូវតែមានដល់ពេលបងប្អូនដាក់ផែនការចឹងហើយបងប្អូនរៀបចំផែនការតើដបងដៃត្រូវរកអីដបងដៃត្រូវរកតទឹកយកមកធ្វើដងរកស៊ីម៉ងរកចបទៅរកមនុស្សយកមកខៃដងខៃអីបងប្អូនដាក់ផែនការដាក់ផែនការរួចហើយបើសិនណាជាបងប្អូនអត់ចេញទៅរកអាហ្នឹងគេមិនហៅមគ្គទេមគ្គគឺទង្វើជាក់ស្ដែងបងប្អូនថាទៅរកទិញតគាត់ថាត្រូវទិញតអាត្រូវទិញតគាត់ទស្សនៈអីបងប្អូនតោះតាអាដើរទៅទិញអាដើរទៅទិញសពថ្ងៃបងប្អូនណាយើងមកដល់កន្លែងហ្នឹងបញ្ហាຕົកម្ដុំប្រភពនៃបញ្ហាក៏យើងព្រមហើយអំណាចប្រព័ន្ធដុំទស្សនៈក្នុងការដោះស្រាយបញ្ហាគឺយន្តការ8មួយមើលហើយឥឡូវនិយាយពីមគ្គណាបងប្អូនណាយើងត្រូវការជាក់ស្ដែងណាយើងត្រូវការឲ្យព័ត៌មានបែបយើងហ្នឹងធ្លាក់ចូលទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យមានការគ្រប់គ្រងកម្រិតរបស់យើងលើពី 50% បូក1គោលដៅរបស់យើងដំបូងដៃបំផុតដើម្បីឲ្យបានអយុត្តិការ8ចំណុចហ្នឹងណាចាប់ផ្ដើមចេញពីផ្ដាល់ទិន្នន័យជាមូលដ្ឋានក្នុងការពិចារណាឲ្យប្រជាពលរដ្ឋធ្វើម៉េចក៏ដោយឲ្យគាត់គ្រប់គ្រងកម្រិតរបស់យើង 50% បូក1យើងត្រូវធ្វើសកម្មភាពជាក់ស្ដែងសកម្មភាពរបស់យើងគោលដៅរបស់វាគឺផ្ដាល់ទិន្នន័យធ្វើម៉េចឲ្យប្រជាពលរដ្ឋបានស្ដាប់ហើយគាត់យល់ហើយឲ្យគាត់គ្រប់គ្រងកម្រិតហ្នឹងលើពី 50% បូក1ដើម្បីធ្វើឲ្យការងារនឹងបានយើងត្រូវការអីផ្សាយវត្ថុអានឹងជាមធ្យោបាយដើម្បីផ្សាយវត្ថុបានយើងត្រូវការលុយយើងត្រូវការលុយយើងត្រូវការកេះប្រជាពលរដ្ឋឲ្យបានយល់ផងណែសប្ដងថ្ងៃហ្នឹងអាលុយរបស់យើងហ្នឹងយើងប្រមូលអត់បានទេប្រមូលអត់បានទេមានប្រជាពលរដ្ឋខ្លះគាត់ចង់ចូលយើងប៉ិននៅតាមភូមិរត់តែមកភូមិមួយមិនបានទេយើងរត់តែមកភូមិមួយអត់បានទេបើរត់មកភូមិមួយបានប្រជាពលរដ្ឋគាត់ចង់ចូលមួយខែ500គាត់ចូលមួយខែ500មួយខែ1000គាត់ចង់ចូលមកឃុំណាយើងត្រូវការតែ50000នេះមកឃុំយើងនេះ500ឃុំ5លានវា1000ដុល្លារជាង1000ដុល្លារគ្រប់ហើយនេះគ្រប់ហើយសម្រាប់ដំណើរការខេត្តបាត់ដំបងយើងវត្ថុ250ថ្លៃស្នាក់ការថ្លៃកសែតអីប្រហែលជា400ជាងបើយើងបាន1000ណាយើងហូរទៅដល់ប្រទេសមានជ័យព្រោះប្រទេសមានជ័យត្រូវការយកដំបងដៃប្រជាប្រដ្ឋអត់បានស្ដាប់គាត់អត់ចូលទេដំបងដៃយើងត្រូវយកពី3ខែសិនព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាម៉េចទេការធ្វើការដែលមិនច្បុកច្បល់គឺជាមង្គលដល់ប្រសាមង្គលដល់ដំយើងសង្ឃ័យច្បុកច្បល់ហើយឡើងវេទិកាយូរយូរនិយាយបញ្ហាមកដដែលនិយាយស្អីទៅមកដដែលឥឡូវនិយាយពីការធ្វើកិច្ចការរបស់យើងបានសម្រាប់ប្រមូលលុយធ្វើម៉េចហេតាមបទពិសោធន៍ខ្ញុំធ្លាប់ធ្វើអញ្ចេះអ្នកកេះប្រជាពលរដ្ឋឲ្យស្ដាប់តើត្រូវធ្វើម៉េចបងប្អូនណាគោលដៅរបស់យើងមិនលុយទេណាគោលដៅរបស់យើងគឺឲ្យប្រជាពលរដ្ឋបានយល់គោលដៅរបស់យើងមិនលុយទេលុយគ្រាន់តែជាមធ្យោបាយដើម្បីផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋយល់ទេអ្នកខ្លះគាត់ឃើញយើងងើពេលនៅក្បែរផ្ទះតាស់អញ្ចូល500គុំយករបស់គាត់គុំយកគាត់ថាងើពេលអ្ហាអញមិនយល់អីប៉ាអញឲ្យ500អត់បាច់យកទេបងប្អូនគោលដៅរបស់យើងគឺឲ្យគាត់យល់ពេលណាគាត់យល់គាត់ចូលរួមដោយស្វ័យប្រវត្តិហ្មងដូចនៅខេត្តសៀមរាបមានអ្នកដើរប្រមូលលុយគាត់បានស្ដាប់ប្រយោទាំងអស់គ្នាហើយគាត់បង្កើតជាសមាគមរបស់គាត់ហ្នឹងគាត់ចោះឈ្មោះគ្នាគាត់ហ្នឹងគាត់ដើរប្រមូលលុយគាត់ណាឃើញបងស្រីមួយដើរប្រមូលលុយហ្នឹងណាទៅយកអានេះឲ្យលុយគាត់ថាម៉េចគាត់ថាអរគុណណា
អញអរគុណហែងអញត្រូវយកឲ្យហែងដល់ផ្ទះប៉ុន្តែឥឡូវហែងមកយកអញដល់ផ្ទះនេះអញអរគុណហែងមកស្រីដែលគាត់ដើរប្រមូលលុយហ្នឹងគាត់ដើរបដើគាត់ស្ដីឲ្យគេបដើងាប់តាអញម្នាក់ឯងទៅហ្មងយីឲ្យអញដើរប្រមូល5 60នាក់មិនបានអីក៏4 5នាក់យកមកឲ្យអញខ្លះទៅឲ្យអញប្រមូលតែ4 10នាក់បានហើយឃើញទេដល់ពេលគាត់និយាយទៅគាត់សើចគ្នាគាត់ទាំងអស់គាត់យល់អាអ្នកផ្សេងផ្សេងដែលវាមិនយល់យីឲ្យលុយគេហើយឲ្យគេស្ដីឲ្យទៀតអីភ្លើភ្លើម្លេះបងប្អូនខ្ញុំដឹងនិយាយថាម៉េចមួយខ្មែរចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាប្រដ្ឋប្រធាននាយកដីអាមេរិកគាត់និយាយថាម៉េចនៅលើពិភពលោកនេះមានប្រទេសច្រើនណាស់ដែលពួកយើងបានមើលឃើញទៅនៅក្នុងប្រទេសទាំងអស់នោះមានវណ្ណៈ2ច្បាស់លាស់ទី1គឺវណ្ណៈដឹកនាំគេទី2គឺវណ្ណៈត្រូវបានគេដឹកនាំនៅលើពិភពលោកច្រើនណាស់ប្រទេសឃើញអញ្ចឹងមានវណ្ណៈដឹកនាំគេនិងវណ្ណៈត្រូវបានគេដឹកនាំគេនិយាយដោយមោទនភាពជាតិរបស់គេគេថាប៉ុន្តែនៅលើទឹកដីសហរដ្ឋអាមេរិកដ៏ធំធេងនៃយើងនេះគ្មានវណ្ណៈទាល់តែសោះមានវណ្ណៈតែមួយគឺវណ្ណៈពួកយើងវណ្ណៈរបស់ប្រជាពលរដ្ឋតែមួយគត់អ្នកទាំងអស់គ្នានៅក្នុងសង្គមនេះទាំងអ្នកដឹកនាំរដ្ឋដែលជាតំណាងរបស់ប្រជាពលរដ្ឋហ្នឹងទាំងប្រជាពលរដ្ឋសាមញ្ញទាំងអ្នករស់ស៊ីទាំងអ្នកធ្វើអីទាំងអស់សុទ្ធសឹងតែជាម្ចាស់ភាគហ៊ុនក្នុងរឿងអស់ហ្នឹងឧទាហរណ៍ថាយើងស្ងោអន្សមមួយឆ្នាំហើយបាត់តែម្នាក់ខ្លះទៅរកស្លឹកចេកអ្នកខ្លះទៅរកខ្សែអ្នកខ្លះទៅរអង្គអ្នកខ្លះទៅរសដែកអ្នកខ្លះជីកដៅអ្នកខ្លះរអស់អ្នកខ្លះស្ងោអ្នកខ្លះអីប៉ុន្តែគោលដៅសម្រាប់ស៊ីនសមមួយឆ្នាំទាំងអស់គ្នាចែកការងារគ្នាធ្វើក៏ប៉ុតមែនក៏ប៉ុន្តែគោលដៅចុងក្រោយស៊ីនសមមួយឆ្នាំទាំងអស់គ្នានៅក្នុងប្រទេសនីមួយនីមួយបើប្រជាពលរដ្ឋគ្មានបញ្ហាគេមិនបាច់បង្កើតរដ្ឋាភិបាលមកទេគោលដៅនៃរដ្ឋាភិបាលគឺបង្កើតមកដើម្បីដោះស្រាយបញ្ហាមិនដើម្បីឲ្យអាណាមួយធ្វើធំទេមិនដើម្បីឲ្យអាណាមួយធួតគេអញ្ចឹងត្រូវគិតដល់វិធានការកុំឲ្យមានអំណាចប្រមូលផ្ដុំតាមអំណាចប្រមូលផ្ដុំវាចេញជារឿងធួតត្រាមកហើយវាលែងចេញជារឿងប្រយោជន៍ទាំងអស់គ្នាមកហើយអញ្ចឹងបានសហរដ្ឋអាមេរិកគេនិយាយដោយអឺអញ្ចឹងគេថានៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកដ៏ធំធេងនៃយើងនេះគ្មានវណ្ណៈទាល់តែសោះពួកយើងទាំងអស់គ្នាជាម្ចាស់ភាគហ៊ុនយើងគាត់តែចែកការងារគ្នាធ្វើអ្នកតំណាងណាមួយក៏ដោយដែលកាន់ការងារប្រទេសជាតិត្រូវបានប្រថាប់ត្រាដោយប្រជាពលរដ្ឋទាំងអស់មានន័យថាសុខព្រមដោយប្រជាពលរដ្ឋទាំងអស់មេភូមិដោយមេឃុំដោយច្បាយខេត្តដោយប្រធាននេះទៅប្តីក៏ដោយតំណាងនេះក៏ដោយត្រូវបានជ្រើសតាំងដោយប្រជាពលរដ្ឋធ្វើមិនការប្រជាពលរដ្ឋលាក់មកវិញអ្នកឯងមានការងាររៀងៗខ្លួនសម្រាប់ធ្វើគេបានកំណត់ដោយច្បាប់ទាំងអស់ពួកយើងទាំងអស់គ្នាទៅស្ទូងស្រូវយើងមិនបានធ្វើការងារទាំងអស់ហ្នឹងអ្នកឯងធ្វើការងារហ្នឹងពួកយើងបងពុនទៅឲ្យអ្នកឯងច្រាស់យើងទៅធ្វើការងារផ្សេងៗតទៀតក្រៅពីកសិករហ្នឹងមានពួកពលករមានពួកកម្មករមានពួកស្អីស្អីអាជីវករឲ្យច្រើនណាវារស់ស៊ីផ្សេងៗគ្នាវាបងពុនទៅឲ្យអ្នកធ្វើការងាររដ្ឋហ្នឹងប៉ុន្តែត្រូវចងចាំថាពួកអ្នកឯងមិនកាត់ឡើងដើម្បីទ្រតាយើងទេគ្មានវណ្ណៈទេនៅក្នុងទឹកដីរបស់យើងអញ្ចឹងបានការកាត់បន្ថយអំណាចរដ្ឋជាវិធានការកុំឲ្យមានវណ្ណៈជាវិធានការបងប្អូនការកាត់បន្ថយអំណាចរដ្ឋគឺជាវិធានការដើម្បីកុំឲ្យមានវណ្ណៈប្រជាពលរដ្ឋទាំងអស់អត់ខ្លាចទេអត់ខ្លាចទេមកជ្រើសតាំងធ្វើមិនការទម្លាក់មកវិញលោកប៊ូសកូនគាត់ប្រើកាតគេវាអត់ទាន់គ្រប់អាយុប្រើកាតគេទៅទិញស្រាផឹកវាអត់ទាន់គ្រប់អាយុជាប់គុកមកទឹកលោកប៊ូសមិនដឹងហ៊ានធ្វើអីផងអត់ហ៊ានធ្វើអីពួកអំណាចកាត់បន្ថយដែរហ៊ានតែលោកដៃពឹបជាប់គុកលោកប៊ូសទៀតអត់មានពីណាលោកដៃទៅពីណារួចទេណែវិធានការធ្វើឲ្យស្រុកមួយមានការគោរពច្បាប់ទាំងអស់ដោយប្រើប្រព័ន្ធបច្ចេកវិទ្យាទំនើបគឺការកាត់បន្ថយអំណាចរដ្ឋនេះណាអាចកើតមានក្នុងទឹកដីសវណ្ណភូមិនៃយើងណាអត់មានណាធ្វើឲ្យបងប្អូនបងប្អូនសប្ងៃយកអានឹងទៅដោសរងយកអានឹងទៅដោកម៉ាបងប្អូនណាខ្ញុំសែនសំណោះមែនតែនហ្មងណាអាស្លឹកខ្នោតហ្នឹងមានតម្លៃសួរពូជទេបងប្អូនជាវិធានការរស់តពូជថែមទាំងជាវិធានការបំបែកប្រព័ន្ធដែលរៀបចំដោយបរទេសដើម្បីរក្សាពូជសាសយើងឲ្យនៅគង់វង្សទៀតបងប្អូនយកទៅដោសរងមួយខ្ញុំឃើញឬតាន់ធូងឬតាន់ធូងបងប្អូននឹងនិយាយម៉េចមួយបងប្អូនដល់ពេលយើងចាប់ដើមធ្វើការងារយើងប្រមូលលុយប្រមូលកាក់គេថាម៉េចទេ
ហីមកធ្វើនយោបាយមិនបានអីឲ្យរៀហើយមកយកលុយពីរៀទៀតបងប្អូនចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋកាលពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋអត់មានពីណាមួយធ្វើធំទេគ្មានពីណាមួយខ្ញុំមានសំណាងណាបានជាប់តំណែងរៀអត់មានសំណាងទេអ្នកទាំងអស់គ្នានោះសុទ្ធសឹងតែជាអ្នកដែលត្រូវបានប្រជាពលរដ្ឋចាត់តាំងថាចាត់តាំងយើងចុះស្រួលស្ដាប់បន្តការពិតជ្រើសតាំងព្រមមតិភាគច្រើនបថាប់ត្រាថាអ្នកឯងកាន់ការងារហ្នឹងប៉ុន្តែអ្នកឯងត្រូវចងចាំណាមិនមែនជាអ្នកត្រួតត្រាដើម្បីកុំឲ្យខ្លាចទៅជាអ្នកត្រួតត្រាវិធានការមានតែមួយគាត់គឺកាត់បន្ថយអំណាចរដ្ឋទាំងអស់បើយើងបោះឆ្នោតច្បាយខេតហ្នឹងមិនត្រូវឲ្យមានអង្គរដ្ឋមានអីការពារតែ2 3អ្នកបានហើយកុំឲ្យខ្លាចទៅជាឧបករណ៍សម្រាប់គម្រាមយើងណាបោះមេឃុំក៏អញ្ចឹងមេស្រុកក៏អញ្ចឹងតំណាងរាជក៏អញ្ចឹងនាយករដ្ឋមន្ត្រីក៏អញ្ចឹងដល់ពេលហ្នឹងផ្លឹកដាក់ចោលមកទាំងអស់គ្នានៅក្រមច្បាប់អ្នកណាមួយក៏ត្រូវស្មើមុខគ្នាចំពោះមុខច្បាប់ដែរទាំងអស់គ្នាមកគឺជាប្រព័ន្ធនៃការដឹកនាំតាមបែបបច្ចេកវិទ្យាទំនើបណែអាប្រព័ន្ធបែបហ្នឹងបងប្អូនណាកើតតែមានការចូលរួមពីបងប្អូនហើយខ្ញុំរំលឹកម្ដងទៀតការងារដែលមិនច្របុកច្បល់គឺជាមង្គលដល់ប្រសើរចេញទៅវិញបងប្អូនចាប់ដើមធ្វើការការប្រមូលលុយសំខាន់ណាស់ឥឡូវយើងត្រូវការផ្សព្វផ្សាយបើអត់មានការគ្រប់គ្រងលើពី 50% បងប្អូនទៅអត់រួចទេបងប្អូនសម្រាប់ចិត្តបើស្នាជាបងប្អូនចង់នៅឬចង់ទៅវាជាសេរីភាពរបស់បងប្អូនបើសាពេលវេលាថ្ងៃហើយខ្ញុំសូមបញ្ចប់ចំណាប់ក្រុមចុងក្រោយរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ